សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាពីកម្មវិធី2ដែលជំនួយឲ្យយើងបាញ់ក្បាលនិយាយទៅវាដូចជំនួយយើងសេរី DPI ក្នុងទូរស័ព្ទចឹងវា auto ល្អិលជាងមុនចឹងណាហើយវាមិនមែន mod មិនមែនអីហើយក៏អត់ ban ដែរវាគ្រាន់តែកម្មវិធីជំនួយចឹងណានិយាយរួមទៅវាបាញ់ក្បាលស្រួលជាងមុនចឹងណាឥឡូវកុំឲ្យខាត់ពេលយូរចូលមកវីដេអូខ្ញុំទាំងអស់គ្នាហើយដំបូងអ្នកគ្នាទៅការ down កម្មវិធី2នេះអ្នកគ្នាចូលក្នុង App Store ឬក៏ Play Store ដើម្បី down កម្មវិធី2ហ្នឹងឲ្យមកហើយអ្នកគ្នាចូលទៅមិនធ្វើវាទេគ្រាន់តែ down មកគឺវាបើក auto ឲ្យយើងហើយកន្លែងកម្មវិធី DPI នេះអ្នកគ្នាអាចសេរីបានសេរីតាមដែលអ្នកគ្នាអូសលឿនអូសយឺតចឹងណាអ្នកគ្នាញើកន្លែងហ្នឹងដាក់បានក៏បានដែរខ្ញុំខ្ញុំសេរីដាក់2000វាអូសលឿនចឹងណាហើយចំពោះកម្មវិធីមួយទៀតមិនបាច់សេរីអីទេគឺកម្មវិធី clear RAM អ្នកគ្នាអ្នកគ្នាអាចធ្វើតាមវីដេអូខ្ញុំបានគឺវីដេអូខ្ញុំធ្វើមួយមួយទេកម្មវិធី CPU ហ្នឹងគឺវា clear RAM ឲ្យទូរស័ព្ទយើង smooth ល្អជាងមុនអញ្ចឹងណាហើយនេះគឺយើងប្រើទូរស័ព្ទអីគឺវា load ចូល auto ម្ដងសេវាយើងប៉ុន្មានប៉ុន្មានក៏យើងដឹងដែរហើយរបៀប clear នេះចុចឲ្យជាប់មកវាចេញអក្សរ free up ហ្នឹងអ្នកគ្នាចុចលើហ្នឹងទៅហើយចាំពាណិជ្ជកម្មឲ្យចប់ទៅគឺវា clear auto ហើយហើយធ្វើឲ្យទូរស័ព្ទយើង smooth ជាងមុនអញ្ចឹងណាគ្នាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរ។